បញ្ហានយោបាយក្រោយការបោះឆ្នោតឆ្នាំ2018នៅកម្ពុជានឹងនៅតែបន្តអស់បន្លាយរហូតមកដល់ពេលនេះដែលបានធ្វើឲ្យប្រជាពលរដ្ឋនិងអ្នកតាមដានកិច្ចការសង្គមមួយចំនួននឹងមានការព្រួយបារម្ភចំពោះការធ្លាក់ចុះនៅលទ្ធិប្រជាធិបតេយ្យនិងជាពិសេសគឺលទ្ធភាពនៃការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបលើប្រទេសកម្ពុជាបាទការនេះបានញ៉ាំងឲ្យមានអង្គការនិងសមាគមក៏ដូចជាសហគមន៍ពលរដ្ឋបាទប្រមាណជាង80បានរួមគ្នាស្នើឲ្យរដ្ឋាភិបាលក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានឹងដោះស្រាយបញ្ហានយោបាយនិងស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញបាទនៅក្នុងកម្មវិធី Hello VA ប្រចាំខែរបស់យើងខ្ញុំនៅរាត្រីនេះយើងនឹងពិភាក្សាគ្នាអំពីដំណោះស្រាយបញ្ហានយោបាយនៅកម្ពុជានេះដោយមានវាគ្មិនពីររូបដោយអ្នកស្រីពេជ្រចន្ទាបានជម្រាបជូនស្រាប់បាទគឺលោកបណ្ឌិតឡៅម៉ុងហៃជាអ្នកវិភាគនយោបាយនិងលោកសុកអេសានជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាជាវាគ្មិនបាទបាទលោកអ្នកនាងមានសំណួរឬក៏មតិយោបល់ចង់ចូលរួមបាទសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94ឬលោកអ្នកដែលកំពុងទស្សនានិងស្ដាប់យើងខ្ញុំតាមបណ្ដាញ Facebook ហ្នឹងអាចសួរសំណួររបស់លោកអ្នកនាងផ្ទាល់មកយើងខ្ញុំតាម Facebook របស់យើងគឺ VOA ខ្មែរបាទយើងខ្ញុំនឹងនាំសំណួរនោះជូនទៅដល់វាគ្មិនដើម្បីធ្វើការឆ្លើយជូនដល់លោកអ្នកបាទឥឡូវនេះខ្ញុំសូមស្វាគមន៍វាគ្មិនទាំងពីររបស់យើងដែលកំពុងស្ថិតនៅក្នុងបន្ទប់ផ្សាយរបស់ VOA នៅទីក្រុងភ្នំពេញបាទសូមជម្រាបសួរលោកបណ្ឌិតឡៅម៉ុងហៃនិងលោកសុកអេសានបាទជួយបាទណាជម្រាបសួរបាទសូមអរគុណលោកទាំងពីរដែលបានយល់ព្រមចូលរួមក្នុងកម្មវិធីរបស់យើងខ្ញុំនៅយប់នេះបាទកុំឲ្យខាត់ពេលយូរខ្ញុំសូមចាប់ផ្ដើមពីលោកបណ្ឌិតឡៅម៉ុងហៃមុនបាទលោកបណ្ឌិតឡៅម៉ុងហៃក៏ស្ថិតនៅក្នុងចំណោមបុគ្គលមួយចំនួនរួមទាំងលោកបណ្ឌិតមាសនីនិងលោកមេធាវីសុកសំអឿនដែរដែលបានចូលរួមនៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់អង្គការសង្គមស៊ីវិលទាំងជាង80កាលពីសប្តាហ៍មុនហ្នឹងដែលបានស្នើរដ្ឋាភិបាលចរចាជាមួយសហភាពអឺរ៉ុបនិងសហគមន៍អន្តរជាតិដើម្បីដោះស្រាយបញ្ហានយោបាយនៅកម្ពុជាបច្ចុប្បន្ននេះបាទលោកបណ្ឌិតនៅឡើយមកហើយចង់ឲ្យរដ្ឋាភិបាលដោះស្រាយយ៉ាងម៉េចវិញបាទគឺសរុបសម្រួលបាទហើយនឹងឆ្លើយតបជាវិជ្ជមានបាទទៅនឹងការស្នើសុំបាទឬការទាមទារពីសហគមន៍អឺរ៉ុបបាទនឹងពាក់ព័ន្ធពីរឿងការបន្តនៅរបបរួចពុនដែលយើងនិយមហៅថា EBA នោះបាទចា៎បាទអាហ្នឹងគឺសារៈសំខាន់គឺចំណុចមួយសារៈសំខាន់មានសារៈសំខាន់ហ្នឹងគឺត្រង់នឹងឯងបាទហើយបកក្រក្រមទៀតមកគឺដែលយើងគួរវិលត្រឡប់ទៅរកការអនុវត្តនៅដែលកិច្ចព្រមទីទីក្រុងប៉ារីនឹងក៏ដែររដ្ឋធម្មនុញ្ញរបស់យើងឆ្នាំ1993នឹងឯងបាទចា៎បាទហើយនឹងការរៀបចំនៃការបោះឆ្នោតសេរីយុត្តិធម៌នៅពេលអនាគតបាទគឺតាមចាំគឺ3ចំណុចធំធំនឹងប៉ុន្តែបច្ចុប្បន្ននេះគឺពីរឿងកថាស្របស្រួលដើម្បីថែរក្សានៅដែររបបរួចពុនបាទដែលសហគមន៍អឺរ៉ុបគឺបានផ្ដល់មកយើងបាទហើយគេទៀបទីឲ្យយើងបំពេញដែលលក្ខណ្ឌបាទមួយចំនួនដែលពាក់ព័ន្ធនឹងគូការនៃដែលការផ្ដល់នៅរបបរួចពុននោះបាទជាពិសេសគឺការគ្រប់សិទ្ធិមនុស្សដែលអនុវត្តទីពជាទៅបតៃនិងដែលនិតិរដ្ឋបាទបាទសូមអរគុណលោកបណ្ឌិតឡៅម៉ុងហៃបាទភ្ជាប់ទៅនឹងអ្វីដែលលោកលើកឡើងហ្នឹងគឺគណៈបក្សសង្គ្រោះជាតិបាទជាង1ម៉ោងមុននេះក៏បានចេញសេចក្តីថ្លែងការណ៍ដោយដែល VOA បានរាយការណ៍ជូនមុននេះបន្តិចបាទគឺថានឹងមានការទៀមទាត់មានការដោះលែងលោកកឹមសុខាជាប្រធានគណៈបក្សសង្គ្រោះជាតិហ្នឹងហើយធ្វើម៉េចដើម្បីកុំឲ្យកម្មវិធីអនុគ្រោះពន្ធ EBA បាទឬយើង
ហើយថាជាកម្មវិធីដែលសហភាពអឺរ៉ុបផ្ដល់ឲ្យកម្ពុជានឹងការនាំចូលទំនិញគ្រប់មុខបាទលើកលែងតែអាវុធដោយមិនជាប់ពន្ធបាទនឹងកម្មវិធី GSP របស់សហរដ្ឋអាមេរិកដែលអនុញ្ញាតឲ្យមានការនាំទំនិញកម្ពុជាចូលក្នុងទីផ្សារសហរដ្ឋអាមេរិកដោយអត់ជាប់ពន្ធដែរបាទដើម្បីបញ្ជៀសនឹងការឈឺចាប់ឬក៏ទុកលំបាករបស់ប្រជាពលរដ្ឋខ្មែរនេះជាសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិលោកសុកអេសានមានការឆ្លើយតបយ៉ាងម៉េចវិញបាទទៅនឹងការទាមទារឬក៏សំណុំពរទាំងនេះបាទបាទខ្ញុំយល់ថាបច្ចុប្បន្ននេះសង្គមកម្ពុជាយើងមិនមានវិបត្តិនយោបាយទេតែខ្ញុំយល់ជាក់ស្ដែងគឺអ្នកនយោបាយមួយចំនួននៅក្នុងអតីតបកប្រឆាំងដែលមានវិបត្តិបាទអញ្ចឹងទេរាជរដ្ឋាភិបាលរបស់គណៈបកប្រជាជនកម្ពុជាគឺអនុវត្តត្រឹមត្រូវទៅតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យហើយនិងនីតិរដ្ឋដែលមានចែងនៅក្នុងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្ដីពីបញ្ហាកម្ពុជាបាទអញ្ចឹងគឺថារាល់ថ្ងៃនេះគឺកន្លងទៅក៏ដូចជារាល់ថ្ងៃនេះគឺថាអតីតបកប្រឆាំងគឺលើកឡើងពីការបំផិតបំភ័យប្រជាពលរដ្ឋឲ្យភ័យព្រួយអំពីរឿង EBA ក៏ប៉ុន្តែយើងពិនិត្យមើលថាតើនៅលើពិភពលោកមានប្រទេសប្រមាណប្រទេសទៅដែលជាប់ EBA ហើយប្រទេសប្រមាណទៅដែលអត់មាន EBA ឥឡូវគាត់តែយើងមើលនៅក្នុងភូមិភាគអាស៊ីអាគ្នេយ៍របស់យើងនេះគឺថាមានតែ3ប្រទេសទេដែលមាន EBA ដោយសារថាយើងនៅក្នុងកម្រិតនៃការអភិវឌ្ឍទៀតឥឡូវនេះគឺថាយើងមានការអភិវឌ្ឍរីកចម្រើនជាបណ្ដើរបណ្ដើរហើយអញ្ចឹងទេគឺថា ABA សម្រាប់កម្ពុជានឹងវានឹងគង់បាត់នៅពេលខាងមុខទេដោយមិនបាច់ផ្សារភ្ជាប់អំពីលទ្ធិប្រជាធិបតេយ្យធ្លាក់ចុះឬមួយក៏ដើរថយក្រោយឬមួយក៏ការគោរពសិទ្ធិមនុស្សនឹងវាមិនបានត្រឹមត្រូវហើយខ្ញុំយល់ថាសង្គមកម្ពុជាបច្ចុប្បន្នគេកំពុងតែសប្បាយរីករាយវាអត់មានវិបត្តិអីសោះបើសិនណាជាលទ្ធិប្រជាធិបតេយ្យដើរថយក្រោយហើយនឹងសិទ្ធិមនុស្សត្រូវអន្តរាយឬមួយក៏ត្រូវដែលមានការរឹតបន្តឹងអីផ្សេងផ្សេងខ្ញុំយល់សង្គមកម្ពុជាមិនអាចធានានៅសន្តិភាពស្ថិរភាពនយោបាយបានដោយបច្ចុប្បន្នហើយប្រជាពលរដ្ឋរស់នៅដោយសុបាយរីករាយដោយបច្ចុប្បន្ននេះទេបាទបាទសូមអរគុណលោកសុងអេសានបាទតាមដែលខ្ញុំអាចចាប់បាននេះគឺថាជំហររបស់គណៈបកប្រជាជននឹងគឺថាមិនចាំបាច់ខ្វល់ពីរឿង EBA ទេបាទគង់តែបាត់តដែរមិនចឹងបាទយើងនិយាយថាមិនខ្វល់ដូចយើងគ្មានការទទួលខុសត្រូវចំពោះជាតិនិងមាតុភូមិក៏ដូចជាចំពោះប្រជាជនយើងក៏ខ្វល់ខ្វាយដែរក៏ប៉ុន្តែបើសិនណាជាគេតម្រូវអញ្ចឹងអានឹងជាសិទ្ធិរបស់គេវាក្រៅភារកិច្ចក្រៅការទទួលខុសត្រូវរបស់រាជរដ្ឋាភិបាលហើយពីព្រោះយើងមិនចង់ឲ្យគេផ្ដាច់ទេតែបើគេផ្ដាច់យើងទៅហាមឃាត់គេយ៉ាងម៉េចបាទក៏ប៉ុន្តែយើងមើលហើយសូមឲ្យប្រជាពលរដ្ឋលោកមើលឃើញប្រទេសថៃមាន EBA ពីកាលណាមកប្រទេសវៀតណាមដែលថាកុម្មុយនីសហ្នឹងគេមាន EBA ពីណាមកគេមានការរីកចម្រើនដោយសារអត់ EBA អញ្ចឹងនេះយើងយល់ថាយើងត្រូវខិតខំពង្រឹងខ្លួនឯងដើម្បីស្ទុះស្ទារឲ្យបានកម្រិតដោយបណ្ដាប្រទេសជិតខាងរបស់យើងដែលអត់មាន EBA នឹងឯងដើម្បីយើងរស់ដោយខ្លួនឯងកុំឲ្យរណបទៅបរទេសណាដែលគៀបតកត់យើងដោយប្រការណាមួយហើយជាពិសេសយកលេសរឿងលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សយកមកគៀបសង្កត់អាហ្នឹងយើងមិនអាចទទួលយកបានទេបាទបាទសូមអរគុណលោកសុងអេសានបាទលោកអ្នកនាងពីនេះលោកអ្នកកំពុងតែតាមដានស្ដាប់កម្មវិធី Hello VOA នៃការផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកបាទយើងកំពុងតែជជែកពិភាក្សាគ្នាអំពីដំណោះស្រាយបញ្ហានយោបាយបច្ចុប្បន្ននៅកម្ពុជាដែលមានវាគ្មិនពីររូបបាទទី1គឺលោកបណ្ឌិតឡៅម៉ុងហៃជាអ្នកវិភាគនយោបាយនិងទី2គឺលោកសុកអេសានជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាជាវាគ្មិនបាទបាទលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមបាទសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94បាទឬលោកអ្នកដែលកំពុងទស្សនាយើងខ្ញុំតាមបណ្ដាញ Facebook Live ផ្ទាល់នេះក៏អាចសួរសំណួររបស់លោកអ្នកនាងមកយើងខ្ញុំបានដែរបាទដែលយើង
គ្រាន់តែសរសេរសំណួររបស់លោកអ្នកនៅក្នុងទំព័រ comment នៅខាងក្រោមវីដេអូដែលលោកអ្នកកំពុងមើលនេះស្រាប់បាទមុននឹងខ្ញុំប្រគល់សំណួរបាទខ្ញុំចង់ឲ្យលោកបណ្ឌិតឡើងបង្ហាញឆ្លើយតបទៅនឹងអ្វីដែលលោកសុកអេសានបានលើកឡើងមុននេះបន្តិចបាទថាមិនថាកម្ពុជាបាត់ឬក៏បាត់បង់ EBA ឬក៏ប្រព័ន្ធអនុគ្រោះពន្ធនេះប៉ុន្តែលោកសុកអេសានមិនបានបញ្ជាក់ពីរឿង GPS GSP របស់សហរដ្ឋអាមេរិកទេបាទលោកបណ្ឌិតឡើងបង្ហាញបើសិនជាបាត់ EBA ឬក៏ GSP ហ្នឹងវាប៉ះពាល់ដល់កម្ពុជាយ៉ាងម៉េចទេហេតុអីបានជាពលរដ្ឋកម្ពុជាបារម្ភពីរឿងហ្នឹងមែនបាទនៅពេលដែលបាត់ GSP បាត់ EBA ហ្នឹងបាទនឹងគឺតំណែងដែលយើងនាំចេញទៅលក់នៅសហគមន៍អឺរ៉ុបក៏ដូចជានៅសហរដ្ឋអាមេរិកនឹងត្រូវជាប់ពន្ធធម្មតាដែររបស់ដែរប្រទេសទាំងនោះបាទតែគេដាក់ទៅលើដែរតំណែងដែលនាំចូលទៅលក់នៅស្រុកគេបាទដូចជាអាចតំណែងរបស់យើងអាចថ្លៃបាទណាដល់ឡើងថ្លៃទៅវាអត់សូវមានអ្នកទិញទេមិនមែនថាតែវាអត់មានអ្នកទិញទេបើនៅមានអ្នកទិញដែរបាទវាបញ្ចុះបាទគេទិញវាតិចជាងមុនដល់ទិញតិចជាងមុនគឺយើងក៏ត្រូវផលិតតិចជាងមុនដល់ផលិតតិចជាងមុនណាដែលកម្មករដែលយើងធ្វើការងារនោះបាទក្នុងវិស័យហ្នឹងទៅបាទអាហ្នឹងក៏ត្រូវបន្ថយចំនួនដែរបាទបាទអានឹងក៏អានឹងបើសិនជាដែរនៅតែលក់បានចុះបើសិនជាតំណែងយើងនៅកាត់ថ្លៃហើយគឺតំណែងដូចដែលយើងបានយើងកំពុងតែផលិតហ្នឹងហើយយកទៅលក់ហ្នឹងបាទគេអាចទិញមកពីប្រទេសទៀតទៀតដែលគេបាន EBA នោះបាទឬក៏គេដែលមានប្រសិទ្ធភាពជាងក្នុងការផលិតហ្នឹងមានន័យថាថ្លៃថោកបាទណាសំបីយកពុនឲ្យនៅថោកទៀតហ្នឹងបាទនឹងក៏អាចយើងមិនអាចប្រណាំងប្រជែងមួយគេគឺអាចបាត់បង់កណ្ដាលផ្សារដែលធំធំហ្នឹងគេដែរច្រើនទៅបាទហើយគឺតែកណ្ដាលមានផ្សារយើងលក់ដូរយើងបានប្រាក់ចំណូលមកវិញបាទចិត្តសិតដែរដូចជាបូកសរុបនោះច្រើនពាន់លានដុល្លារមួយឆ្នាំមួយឆ្នាំនេះបាទហើយបើសិនជាយើងកណ្ដាលគេលក់បានតិចគឺអាចដែរប្រាក់ចំណូលយើងដែលបានទទួលមកវិញនេះគឺដែរវាចុះទៅហើយនឹងដែរសកម្មភាពដែលសេដ្ឋកិច្ចរបស់យើងនេះមានន័យថាផលិតកម្មរបស់យើងនេះវាចុះថយហើយចំនួនដែលប្រជាពលរដ្ឋដែលធ្វើការក្នុងវិស័យហ្នឹងការងារហ្នឹងក៏កាត់បាត់បង់ទៅអានឹងប៉ះពាល់ទៅដល់ជីវភាពរស់នៅនិងសុខភាពរបស់ប្រជាពលរដ្ឋបាទដែលវាច្រើនណាស់ចា៎ហើយនេះគឺជាណាដូចចែងក្នុងរដ្ឋធម្មនុញ្ញរដ្ឋណាត្រូវឲ្យអធិភាពណាដែលខ្ពស់បាទដែលទៅដែលលើជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិងសុខភាពរបស់ប្រជាពលរដ្ឋបាទដូចចេះរដ្ឋមានន័យថារដ្ឋថៃបាលគឺត្រង់នឹងគឺប្រហែលជាបើសិនជាបដោយឲ្យគេណាផ្អាកភួរបាទឬលុបចោលដែរប្រព័ន្ធដែលរបបរួចពុននោះបាទអានឹងគឺអាចដែរដូចជាអត់មានការទទួលខុសត្រូវបាទអានេះចំពោះអាចដែរជីវភាពរស់នៅនិងសុខភាពរបស់ប្រជាពលរដ្ឋបាទយ៉ាអានេះដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញអញ្ចឹងបាទចា៎បាទសូមអរគុណលោកបណ្ឌិតឡើងបង្ហាញបាទងាកទៅលោកសុកអេសានវិញបាទបើសិនជាបាត់អញ្ចឹងតើមើលទៅរដ្ឋាភិបាលនឹងអាចយកស្អីមកប៉ះប៉ូវដើម្បីកុំឲ្យប៉ះពាល់ដល់ជីវភាពពលរដ្ឋដោយដែរលោកបណ្ឌិតលើកឡើងវិញបាទ
បាទយើងមានគំរូប្រទេសវៀតណាមប្រទេសថៃក៏ដូចជាបណ្ដាប្រទេសមួយចំនួននៅក្នុងសមាគមអាស៊ានរបស់យើងដែលប្រទេសទាំងអស់នោះអត់មាន EBA ទេមូលហេតុទេបានគេនាំទៅសហគមន៍អឺរ៉ុបនឹងបានអញ្ចឹងទេបានតែរាជរដ្ឋាភិបាលគិតគូរហើយខ្ញុំឯកភាពតាមលោកបណ្ឌិតឡាវបង្ហាញដែលថាពេលណាដែលមាន EBA តំណែងរបស់យើងវាអត់មាន EBA តំណែងរបស់យើងវាឡើងថ្លៃកើនថ្លៃបន្តិចអញ្ចឹងទេបានជាផ្អែកទៅលើមូលដ្ឋាននេះហើយបានជារាជរដ្ឋាភិបាលរបស់គណៈបកប្រជាជនមានការទទួលខុសត្រូវខ្ពស់ចំពោះបញ្ហានេះអញ្ចឹងទេធ្វើកំណែតម្រង់ស៊ីជម្រៅលើគ្រប់វិស័យជាពិសេសកាត់បន្ថយនៅយន្តការណាដែលមិនចាំបាច់មួយចំនួនដើម្បីបន្ទាបតម្លៃដើមនៃផលិតផលដែលត្រូវនាំចេញអញ្ចឹងទេបើវៀតណាមគេអត់មាន BA EBA ផងមូលហេតុគេមានគំរូអីដើម្បីនាំចេញទៅបានអានឹងយើងក៏ត្រូវរៀនសូត្រពីបណ្ដាប្រទេសជិតខាងយើងដែរអញ្ចឹងខ្ញុំយល់ថារឿងនេះมันធ្ងន់ធ្ងរទេបើសិនណាជាយើងវិភាគទៅផ្នែកសេដ្ឋកិច្ចឬពាណិជ្ជកម្មឲ្យបានច្បាស់លាស់ហើយការនាំចេញមិនមែនប្រជាពលរដ្ឋនាំចេញដោយផ្ទាល់ទេគឺតាមឈ្មោះកណ្ដាលធំៗដែលទិញប្រមូលផ្ដុំជាគេហៅថាយកទំនិញដុំយកទៅលក់នៅសហគមន៍អឺរ៉ុបអញ្ចឹងទេគេមិនអាចបោះបង់ចោលទីផ្សាររបស់គាត់ទីផ្សាររបស់គេក៏ដូចជាបោះបង់ចោលនៅផលិតផលរបស់គេដែលគេធ្លាប់នាំចេញទេបើយើងគិតផ្នែកពាណិជ្ជកម្មតែបើយើងនិយាយពីរឿងនយោបាយអានឹងវាអត់ចេះចប់ទេគឺថាការបំផិតបំភ័យការបន្លាចហើយបំផុសបំផុលឲ្យប្រជាជនមានការព្រួយបារម្ភកម្មករនិយោជិតតាមរោងចក្រសហគ្រាសមានការព្រួយបារម្ភខ្ញុំយល់ថានេះហើយវាជាចេតនានយោបាយដែលមិនផ្សារភ្ជាប់នឹងតតភាពសេដ្ឋកិច្ចសង្គមទេបាទហើយប្រទេសគេបើអត់ EBA គេទៅរួចហើយយើងគឺខិតខំដើម្បីកំណែតម្រង់កន្លែងណាដែលវាស្ទះអានឹងយើងត្រូវធ្វើហើយរាជរដ្ឋាភិបាលគណៈបកប្រជាជនកំពុងតែបដិញ្ញាធ្វើនឹងហើយហើយយើងកំពុងតែដំណើរការធ្វើបាទហើយទៅមុខទៀតយើងមិនឈប់ឈរនឹងការធ្វើនឹងទេដើម្បីធ្វើយ៉ាងណាដល់ឲ្យដំណើរការនាំចេញផលិតផលពីកម្ពុជាទៅសហគមន៍អឺរ៉ុបឲ្យវាដំណើរការដូចមុនដែរបាទហើយការឃោសនាកន្លងទៅនេះវាផ្សារភ្ជាប់នឹងរឿងនយោបាយនេះគេនិយាយថាបកណាបាត់ EBA នេះវាបាត់ទីផ្សារលក់ដូរនៅសហគមន៍អឺរ៉ុបមិនមែនអញ្ចឹងទេអានឹងសូមជម្រាបបងប្អូនប្រជាពលរដ្ឋក៏ដូចជាកម្មករនយោជិតរបស់យើងរាប់សែនអ្នកនេះកុំឲ្យព្រួយបារម្ភវាអត់បាត់ទីផ្សារទេបើបាត់ទីផ្សារលុះត្រាតែសហគមន៍អឺរ៉ុបឈប់ស្លៀកពាក់ខោអាវឬមួយក៏ឈប់ហូបតំណែងផលិតកសិផលចេញពីកម្ពុជាទៅអានឹងបានហើយបើថានៅសេចក្តីត្រូវការទេអានឹងគឺការគុតគង់គេនៅតែត្រូវការអញ្ចឹងបាទអរគុណសូមអរគុណលោកសុវិសានបាទយើងឥឡូវយើងមានលោកអ្នកស្ដាប់ម្នាក់កំពុងរងចាំសួរតាមខ្សែទូរស័ព្ទបាទគឺលោកម៉ែនបាទលោកជំរាបឈ្មោះត្រឹមប៉ុណ្ណឹងបាទលោកម៉ែនពីខាងខេត្តកំពង់ឆ្នាំងបាទសូមជំរាបសួរលោកម៉ែនបាទលោកចូលរួមកម្មវិធី Hello VA បាទសូមអញ្ជើញបាទ Hello បាទបាទជំរាបសួរបាទសូមអញ្ជើញសួរសំណួរត្រង់ទៅវាគ្មិនទាំងពីររូបរបស់យើងបាទបាទខ្ញុំសូមសួរទៅលោកអាយដាមសុខសានបាទបាទអរគុណច្រើនបាទសូមអញ្ជើញបាទបាទខ្ញុំសូមសួរថាតើការរួចគុណដែលសហភាពអឺរ៉ុបតើគេមិនយកគុណពីប្រទេសកម្ពុជាជាង600លានដុល្លារនោះតើវាខាតឬក៏វាគ្មានចំណេញចំពោះទៀតនៃកម្មវិធីបាទមានអីទៀតទេលោកឆាងបាទតើប៉ុណ្ណឹងបាទ1ទី1បាទ
ួរចំនួនទី2ថាតើវាខាតរីវាចំណេញនោះតើវាជាពួកប្រជាជនកម្ពុជាឬក៏ជារដ្ឋរដ្ឋមន្ត្រីឬក៏ជាអនុរដ្ឋមន្ត្រីនិងរដ្ឋនិងមន្ត្រីរបស់គណៈបកបាទតែប៉ុណ្្នឹងបាទលោកចាងបាទសូមអរគុណបាទចំពោះសំណួរទាំងពីរនេះបាទដោយសារលោកសួរចំទៅលោកសុខអេសានបាទខ្ញុំចង់ឲ្យលោកសុខអេសានឆ្លើយទៅនឹងសំណួរតែម្ដងបាទសូមជឿបាទសូមជម្រាបលោកថាខ្ញុំទីមួយខ្ញុំទទួលស្គាល់ថាខ្ញុំមិនមែនជាអ្នកសេដ្ឋកិច្ចវិទូអីទេបាទក៏ប៉ុន្តែខ្ញុំអាចឆ្លើយជូនបានបើកាលណាគេយក EBA ដែលធ្លាប់មានចំណូលតាមរយៈអត់ EBA វាប្រមាណ600ទៅ700លានដុល្លារនេះបើកាលណាគេយកគេលុបចោលអាហ្នឹងបានស្គីថាតំណែងយើងវាឡើងថ្លៃនេះគឺថាវាពាក់ព័ន្ធដល់ឈ្មោះចដាលដែលមកនាំតំណែងពីកម្ពុជាយើងទៅនេះក៏ប៉ុន្តែឲ្យថាប្រកាសថា 100% គេបញ្ចុះថ្លៃតំណែងយើងអមតែធ្លាប់ទិញមួយរៀលហើយដល់ឥឡូវអត់មាន EBA គេមកបទៀបថ្លៃយើងថាឯអ្នកឯងលក់តែ9កាក់អាហ្នឹងអត់ទេពីព្រោះយើងជាម៉ួយដុំរបស់គេមកទិញដើម្បីលក់ហើយខ្ញុំយល់ជាអត្តនោម័តរបស់ខ្ញុំទេគឺថាវាត្រូវកាត់បន្ថយថ្លៃដើមអ្នកឈ្មោះកដាលដែលនាំតំណែងដុំយកទៅលក់ហ្នឹងវាត្រូវបន្ថយការចំណេញរបស់គាត់មិនច្រើនដូចមុនវាថយការចំណេញរបស់គាត់ហើយបើនិយាយពីចំណូលរដ្ឋទេគឺតែចំណូលរដ្ឋយើងខ្ញុំយល់ថាចំណូលរដ្ឋគឺលើករាជរដ្ឋាភិបាលបានកាត់បន្ថយស្អីអស់លីងហើយបាទកាត់បន្ថយដើម្បីធ្វើម៉េចដើម្បីធានាដល់តម្លៃដើមផលិតផលរបស់យើងសម្រាប់នាំចេញអាហ្នឹងខ្ញុំយល់ថាបងប្អូនមិនគួរមានការព្រួយបារម្ភឲ្យវាបាត់ម្ចាស់ការពេកទេរាជរដ្ឋាភិបាលមានការទទួលខុសត្រូវចំពោះជោគវាសនារបស់ប្រទេសជាតិទាំងមូលបាទអានឹងខ្ញុំឆ្លើយជូនដោយគ្លីប៉ុណ្ណឹងបាទបាទសូមអរគុណលោកសុកអេសានបាទងាកទៅលោកបណ្ឌិតឡើងមកហើយវិញបាទតាមលោកសុកអេសានហ្នឹងគឺថាអ្នកដែលខាតហ្នឹងមិនមែនជាពលរដ្ឋអីទេគឺឈ្មោះកដាលឯនោះទេដែលកាត់បន្ថយប្រាក់ចំណេញអីហ្នឹងបាទលោកពយល់យ៉ាងម៉េចវិញបាទពីរឿងហ្នឹងបាទអញ្ចឹងបាទរឿងអររបបរួចពុនហ្នឹងណាបាទមិនមែនត្រឹមតែសម្រាប់បណ្ដាផលិតផលខ្មែរយើងបាទឬក៏តែតំណែងដែលផលិតនៅប្រទេសខ្មែរបច្ចុប្បន្ននេះទេវាអាចមានទៅច្រើនទៅទៀតបាទចា៎ដូច្នេះគឺសម្រាប់បាទទីផ្សារណាតំណែងដែលយើងអាចហើយកំពុងតែរៀបចំផលិតណាបន្តទៅទៀតមុខតំណែងផ្សេងផ្សេងទៀតហ្នឹងគឺវាពិបាកចូលទៅកនៅទៅដែលផ្សារដែលយើងមានស្រាប់នឹងគឺខាត់បងអានឹងថែមទៀតខាត់បងយ៉ាងម៉េចទៀតគឺអាដែលឈ្មោះកដាក្តីក្រមហ៊ុននឹងក្តីបាទគេឃើញថាអាដែលមានប្រទេសខ្លះទៀតហើយជាប្រទេសដូចជាប្រទេសវៀតណាមនៅជិតខាងយើងហ្នឹងឥឡូវគេរួចពុនទាំងអស់បាទនឹងគឺគេមានកិច្ចប្រឹងប្រែងមួយរួចពុនគេហៅថាពាណិជ្ជកម្មសេរីរវាងអាដែលប្រទេសវៀតណាមនិងអាដែលសហគមន៍អឺរ៉ុបបាទដូចឯអត់ជាប់ពន្ធទាំងអស់ក្រៃលោបាទណ៎អានេះខាងវៀតណាមនឹងគេធ្វើជាចាក់វិធានការដែលនៅបថយដែរតម្លៃដែរផលិតតំណែងនៅស្រុកគេហើយក៏គេបានរួចពន្ធថែមទៅទៀតបាទក្រៃលោតេតទៀងដែរក្រុមហ៊ុនដែលមករស់ស៊ីស្រុកយើងដែលមកផលិតនៅស្រុកយើងនេះគេទៅខាងនោះទៅបាទឧទាហរណ៍ជាក់ស្ដែងដល់ថ្ងៃនេះណាអាមេរិកដាក់
បាទពុនលើទំនិញដែលចិនបាទបាទហើយគឺដូចរាជការខាងដើមបាទគឺដែលប្រទេសវៀតណាមគឺតាក់ទាញដែលក្រុមហ៊ុនឯទៀតនៅស្រុកចិនហ្នឹងគឺដែលចេះតែមកឬមកដែលផលិតនៅដែលប្រទេសវៀតណាមវិញបាទចាដល់ហ្នឹងគឺសម្រាប់ទៅអាមេរិកដើម្បីដែលកុំឲ្យដែលជាប់ពន្ធដូចជាផលិតនៅដែលប្រទេសចិនបាទណាអាត្រង់ហ្នឹងគឺយើងដែលត្រូវគិតដែរណាមិនមែនដែលថាយើងចេះតែចាត់វិធានការទៅបានហើយគឺមួយទៀតដែលខាងសេដ្ឋកិច្ចខ្ញុំដឹងខ្លះខ្លះដែរវិធានការគឺអញ្ចឹងអញ្ចឹងណាមិនមែនថាស្អែកហ្នឹងក៏ធ្វើបានទេបាទឬមួយឆ្នាំធ្វើបាននោះទេវាអាចទៅច្រើនឆ្នាំបាទចាបាទអានឹងណាតម្រាំតម្លើងដែរគេហៅឬក៏បញ្ចុះដែរថ្លៃផលិតនោះណាអានឹងបានអានឹងគឺខាងសេដ្ឋកិច្ចមិនមែនចេះងាយស្រួលទេបាទចេះបាទហើយបញ្ហាពាក់ព័ន្ធនឹងមនុស្សទៅទៀតអូពេលហ្នឹងតើដែរយើងក៏ដែរសម្របរួលយ៉ាងម៉េចយ៉ាងម៉េចរឿងកម្មកររឿងអីរោងចក្រនឹងគឺថាអាចណាទៅផលិតអីវិញអីវិញអីវិញនេះគឺអាចដែរខ្ញុំថាតាមបទពិសោធន៍ពីដើមមកនោះគឺដូចជាមិនជាងាយស្រួលទេបាទចេះហើយអានេះគឺវិធានការរបស់រដ្ឋាភិបាលដែលគ្រោងថាអូអានឹងកាត់បន្ថយបានក៏ប៉ុន្តែការពុតជាក់ស្រែងបាទអានឹងគឺយើងដែរខ្ញុំនៅតែមានការមិនសិលសង្ស័យទៀតដល់រឃើញច្បាស់បាទគាត់តែគ្រោងទុកលើក្តារនឹងខ្ញុំក៏ទាន់ទុកចិត្តទេបាទចាដូច្នេះបាទបើយល់ល្អនឹងគឺថានៅពេលនឹងដែររឿងអីក៏ចាំបាច់ដែរធ្វើយើងធ្វើចឹងបដើទៅបាទហើយដល់គេយើងសម្របជាមួយគេបដើយើងវាអត់មានអីការលបាក់សោះបាទចាបាទនេះវាបានចំណេញដល់អ្នកគ្នាបាទអាផ្សារក៏ដែរទំនិញយើងក៏នៅថោកហើយកាន់តែថោកតទៅទៀតយើងមិនបានលក់កាន់តែដាច់ថែមទៅទៀតបាទចាបាទអានេះគឺវិធានការជាក់ស្ដែងយុទ្ធសាស្ត្រថ្ងៃនេះអានេះខ្ញុំទទួលស្គាល់ថារដ្ឋាភិបាលណាកំពុងតែចាត់វិធានការបន្ថយនៅដែរណាថ្លៃទំនិញណាដែលយើងផលិតនៅស្រុកខ្មែរយើងហ្នឹងហើយទៅលក់ទៅស្រុកគេឲ្យវាថោកជាងដើម្បីប៉ះប៉ិននឹងអានេះគេយកពន្ធនោះបាទអានេះគឺវាសមរម្យដែរហើយចាចុះបើសិនយើងធ្វើចឹងបានហើយណាអើយើងទៅលក់នៅនោះវាមិនបានកាន់អត់បើថាទៅក៏អត់យកពន្ធថែមទៅទៀតផងគាត់ណាដូចជាមិនកាន់បានតែអាផ្ថាយើងនឹងមិនបានកាន់ទៅធំទៅបាទហើយយើងបានផលិតកាន់ទៅច្រើនទៅផលិតកាន់ទៅច្រើនទៅយើងក៏ប្រើប្រាស់ដែរអាពលកម្មក៏ច្រើនទៅដែរពជាប្រដ្ឋយើងមានការងារធ្វើកាន់ទៅច្រើនទៅបាទអត់ដូចជាយើងត្រូវគិតមើលដល់ផងកណ្ដាលការគ្រប់គ្រងរដ្ឋអីអានេះសុខុមាលភាពជីវភាពរស់នៅរបស់ប្រជាពលរដ្ឋយើងអានេះគឺអាចជាអតិភិបណាដូចជាគេត្រូវគិតអីយើងចំណេញទាំងអស់ហើយតាបាទអត់ក៏មិនធ្វើមិនក៏មិនរក្សាអាផ្សារហ្នឹងទៅបាទចេះអីមិនរក្សាអារបបរួចពូនហ្នឹងទៅបាទអានេះគឺខ្ញុំចង់ឲ្យទៅវិញទេបាទចេះបាទលោកសុខឯសានចង់ឆ្លើយយ៉ាងម៉េចវិញបាទខ្ញុំសូមជម្រាបជូនថាឥឡូវនេះគឺថាក្រមប្រឹក្សាវិវត្តកម្ពុជានឹងគឺថាកសែតចុះផ្សាយយហោហែរៀងរាល់ថ្ងៃអនុម័តសម្រេចឲ្យវិនិយោគិនបរទេសនេះចូលមកកម្ពុជាកសាងរោងចក្រសហគ្រាសក៏ដូចជាបង្កើតក្រុមហ៊ុននៅក្នុងប្រទេសកម្ពុជាហើយដែលស្រូបយកកម្លាំងពលកម្មនឹងរាប់ពាន់នាក់ជាប្រចាំថ្ងៃបាទបើយើងមើលកសែតទៅគឺថាមានជាប្រចាំថ្ងៃមួយថ្ងៃ3មួយថ្ងៃ4រោងចក្រដែលមានទុនជាង50លានទៅ100លាន200លានហោហែជាបតាបតបតប
អញ្ចឹងទេគឺថាយើងមើលប្រមាណមើលថាលទ្ធភាពនៃការរើរោងចក្រសហគ្រាសពីកម្ពុជាទៅដាក់នៅប្រទេសជិតខាងដូចជានៅប្រទេសវៀតណាមនៅប្រទេសថៃនេះវាអត់មានទេពីព្រោះបើកម្ពុជាអត់ EBA គេរើរោងចក្រសហគ្រាសពីកម្ពុជាទៅដាក់វៀតណាមទៅដាក់ថៃមូលហេតុអីបានទៅដាក់កើតពីព្រោះតែបើវៀតណាមគេមានអត់មាន EBA ដូចគ្នាថៃអត់មាន EBA ដូចគ្នាអាហ្នឹងគេមិនរើទៅទេអាហ្នឹងសូមបងប្អូនកុំឲ្យចាញ់ប្រឆោតអ្នកឃោសនានយោបាយអាហ្នឹងវាអញ្ចឹងហើយទី2យើងយល់ថាខាងមុខឆាប់ឆាប់នេះបើទោះជាសហគមន៍អឺរ៉ុបមិនកាត់បន្ថយមិនភ្ជួរ EBA ពីកម្ពុជាក៏គង់គេភ្ជួរដែរពីព្រោះការរីកចម្រើនសេដ្ឋកិច្ចជាតិរបស់យើងដែលខិតខំធ្វើកន្លងទៅនេះវាដល់កម្រិតដែលគេនឹងភ្ជួរឯងឯងហើយដោយមិនមានលក្ខខណ្ឌអីលទ្ធិប្រជាធិបតេយ្យដើរថយក្រោយឬមួយក៏សិទ្ធិមនុស្សបាត់បង់អីទេអត់មានទេអាហ្នឹងបើគេគិតសិទ្ធិមនុស្សគេគិតលទ្ធិប្រជាធិបតេយ្យគេមិនកាត់ពីយើងទេដោយសារគេអត់គិតនឹងហើយបានគេកាត់ពីយើងអាហ្នឹងត្រូវយល់បាទយើងត្រូវចេះរស់ដោយខ្លួនឯងក៏ប៉ុន្តែយើងត្រូវតែមានការខិតខំធ្វើដងថែមទៀតដើម្បីធ្វើយ៉ាងណាឲ្យខ្ញុំខ្លួនខ្ញុំផ្ទាល់ខ្ញុំសារភាពថាខ្ញុំមិនមែនអ្នកសេដ្ឋកិច្ចវិទូទេលោកបណ្ឌិតឡៅមកហើយក៏មិនមែនអ្នកសេដ្ឋកិច្ចដែរគឺថាជាអ្នកប៉ាន់ស្មានដូចគ្នាទេបាទហើយខ្ញុំយល់ថាជំនួយការរបស់រដ្ឋាភិបាលដែលរួមមានក្រសួងសេដ្ឋកិច្ចរាយវត្ថុលោកជាអ្នកមានជំនាញក្នុងការគិតគូរបញ្ហានេះហើយខ្ញុំជឿជាក់ថាការគិតគូររបស់យើងទោះបីមានការលំបាកមួយចំនួនក៏ដោយក៏អាចនឹងពុះពៀបានដែរបើមិនពុះពៀបាននៅពេលនេះក៏ពេលខាងមុខក៏យើងពុះពៀបានដែរពីព្រោះគង់គេផ្ដាច់ទេនៅពេលខាងមុខបើសិនណាជាគេមិនគិតគូរថាភ្ជួរ EBA ចេញនៅពេលនេះបាទក៏ប៉ុន្តែឥឡូវនេះលោកសុកអសានយន្តការរបស់គេនៅមួយឆ្នាំជាងទៀតបានវាដល់អាពេលថាគេសម្រេចថាតើគេកាត់ឬមិនកាត់បាទលោកសុកអសានយើងក៏មានពេលវេលាដើម្បីគិតគូរបាទខ្ញុំសូមអធិស្ឋានដល់កាត់លោកបាទដោយសារមានអ្នកសួរចំកន្លែងហ្នឹងបាទសួរតាម Facebook ឈ្មោះសុកណាស្មៃបាទខ្ញុំសូមអានសំណួររបស់លោកខ្ញុំចង់សូមសួរលោកសុកអសានបើ EBA ត្រូវបានគេកាត់ផ្ដាច់ប្រជាពលរដ្ឋជាង3លាននាក់អត់ការងារធ្វើតើនរណាជាអ្នកទទួលខុសត្រូវបាទឯមូលហេតុឯងបានស្មានថាអត់ការងារធ្វើពីព្រោះណែ CDC សម្រាប់ឲ្យវិនិយោគិនមកធ្វើរោងចក្រសហគ្រាសរាល់ថ្ងៃទុនពី50លានទៅ100 200លានណែមិនក៏លោកប៉ាន់ស្មានថាវាអត់ការងារធ្វើឥឡូវនេះ2 3លានអ្នកនេះអាហ្នឹងយើងនិយាយស្មាននឹងយើងនិយាយយកនយោបាយមកនិយាយចូលការងារសេដ្ឋកិច្ចវាអត់ត្រឹមត្រូវទេអាហ្នឹងសូមអ្នកសួរហ្នឹងសូមឲ្យពិចារណាឡើងវិញបាទសូមអរគុណលោកសុកអេសានបាទដែលបានឆ្លើយសំណួរលោកអ្នកនាងពេលនេះលោកអ្នកកំពុងតែតាមដានស្ដាប់កម្មវិធី Hello VOA នៃការផ្សាយរបស់វិទ្យុសម្លេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington បាទបាទពេលនេះយើងកំពុងតែជជែកពិភាក្សាគ្នាអំពីដំណោះស្រាយបញ្ហានយោបាយបច្ចុប្បន្ននៅកម្ពុជាដោយមានវាគ្មិន2រូបបាទទី1គឺលោកបណ្ឌិតឡៅមុងហៃជាអ្នកវិភាគនយោបាយនិងទី2គឺលោកសុកអេសានជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបាទបើលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមបាទលេខទូរស័ព្ទរបស់យើងខ្ញុំគឺ012 51 51 94បាទមុននឹងខ្ញុំបកគលនីតិជូនលោកអ្នកស្ដាប់ខ្ញុំមានសំណួរមួយបាទដោយសារតែបាទយើងជៀកមកហើយដោយសារតែវាគ្មិននឹង2សត្វតើបានអះអាងថាដូចជាមិនមានជំនាញខាងសេដ្ឋកិច្ចទេបាទយើងនិយាយរឿងនយោបាយជារករដំណោះស្រាយរួមគ្នាបាទខ្ញុំចង់សួរសំណួរទៅលោកសុខអេសានបាទដោយសារមានការវិភាគមួយចំនួនកន្លងមកហ្នឹងលើកឡើងថាគណៈបកប្រជាជនកម្ពុជាហ្នឹងបារម្ភខ្លាចចាញ់គណៈបកសង្គ្រោះជាតិដោយសារតែគណៈបកសង្គ្រោះជាតិមានប្រជាប្រិយភាពទើបគណៈបកប្រជាជនកម្ពុជាហ្នឹងព្យាយាមរកមធ្យោបាយរំលាយគណៈបកសង្គ្រោះជាតិមុនការបោះឆ្នោតទៅទៀតខ្ញុំចង់ឆ្ងល់អញ្ចេះថាឥឡូវក្រោយការបោះឆ្នោតទៅហើយគណៈបកប្រជាជនកម្ពុជាហ្នឹងឈ្នះទៅហើយហើយមានការទៀងទាឲ្យមានការដោះលែងលោកកឹមសុខាដែលកំពុងជាប់នៅក្នុងផ្ទះ
បាទជាប់ឃុំនៅក្នុងផ្ទះបាទអីហ្នឹងហើយនឹងការធ្វើមិនឲ្យមានការស្ដារឡើងវិញលទ្ធិប្រជាធិបតេយ្យតើគណៈបកប្រជាជនកម្ពុជាមានការលំបាកយ៉ាងម៉េចមិនព្រមធ្វើតាមការទាមទារឬការចង់បានរបស់គណៈបកសង្គ្រោះជាតិក៏ដូចជាសហគមន៍អន្តរជាតិនឹងលោកសុវិសានបាទគ្មានអ្វីលំបាកទេបាទពីព្រោះតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្ដីពីបញ្ហាកម្ពុជាយើងឲ្យយើងដើរតាមគន្លងលទ្ធិប្រជាធិបតេយ្យហើយនឹងអនុវត្តនីតិរដ្ឋបើលទ្ធិប្រជាធិបតេយ្យអត់មាននីតិរដ្ឋទេវាទៅជាអាណាធិបតេយ្យហើយប្រទេសនឹងអញ្ចឹងទេបានជារដ្ឋាភិបាលប្រកាន់ខ្ជាប់នូវគោលការណ៍លទ្ធិប្រជាធិបតេយ្យគូផ្សំនឹងការអនុវត្តនីតិរដ្ឋគឺអនុវត្តច្បាប់លើជនណាប្រព្រឹត្តខុសច្បាប់បាទអញ្ចឹងទេការមានវិធានការផ្លូវច្បាប់ចំពោះកម្មសុខាអានឹងយើងដឹងហើយមានណាបង្ហាញភ័ស្តុតាងក្រៅពីសម័យជនដែលបានលាតត្រដាងថាខ្លួនបានទទួលផែនការពីបរទេសហើយបរទេសនេះគាត់ថាចំឈ្មោះរដ្ឋាភិបាលបរទេសនឹងទៀតខ្ញុំមិនចង់និយាយចំទេបាទអញ្ចឹងទុកមុខឲ្យចុះបាទតែកម្មសុខាគាត់និយាយថាគាត់បានទទួលផែនការដែលជួលសាស្ត្រាចារ្យល្បីឈ្មោះនៅទីក្រុងវ៉ាស៊ីនតោន DC ក៏ដូចជានៅទីក្រុងម៉ុងរីអាល់ប្រទេសកាណាដាយកមកឲ្យណែនាំអនុវត្តផែនការដោយយកគំរូតាមប្រទេសយូហ្គោស្លាវីនិងសេប៊ីហើយសួរថាប្រទេសយូហ្គោស្លាវីនិងសេប៊ីនេះដែលអនុវត្តលទ្ធិប្រជាធិបតេយ្យទេវាមិនមែនទេវាជាបដិវត្តន៍ពណ៌ដើម្បីផ្ដួលរំលំលោកប្រធាននាយកប្តីស្លូវ៉ូដានមេឡូសូវិចតាមរយៈបដិវត្តន៍ពណ៌នឹងឯងអញ្ចឹងនេះគេចង់យកមកសាកល្បងនៅកម្ពុជាក៏ប៉ុន្តែការសាកល្បងរបស់គេវាត្រូវទទួលបរាជ័យដោយសារកម្មសខាត្រូវចាប់ខ្លួនជាបន្ទាន់ណាហើយគុំនិយាយថាអត់មានដីកាតឡាការឬមួយអីណាកដាលយប់អីអាហ្នឹងអត់និយាយត្រូវទេការចាប់ខ្លួនមនុស្សដែលមានទោសដែលមានពិរុទ្ធភាពអាហ្នឹងគេត្រូវធ្វើធ្វើម៉េចឲ្យបានសម្រេចកិច្ចការហ្នឹងចាំឲ្យរត់ចូលទូតសិនហើយបានទៅចាប់មិនកើតអរសូមអរគុណលោកសុកអេសានបាទបាទខ្ញុំសូមលោកសុកអេសានសូមអធិស្ឋានបាទដោយសារសល់ម៉ោងតែ30វិនាទីបាទខ្ញុំចង់ទុកឲ្យលោកបណ្ដិតឡើងបង្ហាញឆ្លើយបាទយើងមានពេលសល់សុទ្ធាការកែតម្រូវនេះខ្ញុំអត់បាននិយាយដល់ថៃទេខ្ញុំនិយាយទៅវៀតណាមគេរួចពុនទៅអស់ហើយឥឡូវនេះបាទចាណាហើយនឹងគេដែរចំពោះខ្ញុំផ្ទាល់ខ្ញុំធ្លាប់ធ្វើការនៅក្រសួងហេដ្ឋារចនាសម្ព័ន្ធធ្លាប់ធ្វើការនៅដែរធនាគារជាតិកម្ពុជាហើយខ្ញុំបានរៀនសូត្រដែលថែមទៅទៀតបាទឯងមានបទពិសោធន៍ថែមទៅទៀតក្នុងវិស័យសេដ្ឋកិច្ចហើយនឹងច្បាប់បាទបាទខ្ញុំមានឌីប្លូមណាជាប់ខ្ពស់ខាងសេដ្ឋកិច្ចនឹងច្បាប់បាទបាទសូមអរគុណបាទលោកវាគ្មិនទាំងពីររូបបាទហើយសូមអធិស្ឋានលោកទាំងពីរផងដោយសារតែពេលវេលាយើងអស់ទៅហើយដូច្នេះខ្ញុំមិនអាចបន្តកម្មវិធីរបស់យើងតទៅទៀតបានបាទហើយសូមអរក្រោយដាក់មួយម៉ោងសូមអរបាទសូមអធិស្ឋានលោកទូចផងបាទពីខាងខេត្តបាត់ដំបងបាទដែលបានព្យាយាមចង់សួរប៉ុន្តែយើងអស់ម៉ោងទៅហើយបាទសង្ឃឹមថាលោកអ្នកនាងព្យាយាមចូលរួមក្នុងកម្មវិធីរបស់យើងពេលក្រោយទៀតបាទសម្រាប់ពេលនេះខ្ញុំសាយមនីអ្នកសម្របសម្រួលសាលាដំបងរាជធានីភ្នំពេញនិងបើកសវនាការកាត់ទោសអ្នកបកប្រែឲ្យបណ្ដាញព័ត៌មានរដ្ឋរបស់រុស្ស៊ីគឺ Russia Today ដែលជាប់ចោតពីបទថាញុះញង់ឲ្យមានការរើសអើងនៅមុនសវនាការនេះសាច់ញាតិនិងអ្នកខ្លាំមើលសិទ្ធិមនុស្សស្នើឲ្យតុលាការកាត់ក្តីដោយមានភាគីពាក់ព័ន្ធចូលរួមដើម្បីធានាដល់ការកាត់ក្តីស្របតាមនីតិវិធីត្រឹមត្រូវខាងផ្លូវច្បាប់លោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅសាច់ញាតិលោករដ្ឋរដ្ឋមនីអ្នកបកប្រែឲ្យបណ្ដាញព័ត៌មានរដ្ឋរុស្ស៊ី Russia Today ឬ RT និងក្រុមសកម្មជនសិទ្ធិមនុស្សបានបន្តទាមទារឲ្យសាលាដំបងរាជធានីភ្នំពេញលើកលែងការចោទប្រកាន់ប្រឆាំងនឹងអ្នកបកប្រែរូបនេះដោយសារតែអវត្តមាននៃភាគីពាក់ព័ន្ធនិងកង្វះខាតនៃភស្តុតាង
លោករ៉ាត់រតមនីវ័យ47ឆ្នាំសកម្មជនសិទ្ធិពលករនិងជាអ្នកបកប្រែក្នុងការផលិតភាពយន្តឯកសារម្ដាយខ្ញុំលោកខ្ញុំកំពុងត្រូវបានគេឃុំខ្លួនក្នុងពន្ធនាគារព្រៃសរបន្ទាប់ពីតុលាការចោទលោកពីបទញុះញង់ឲ្យមានការរើសអើងតាមមាត្រា496នៃក្រមព្រហ្មទណ្ឌកាលពីថ្ងៃទី30ខែឧសភាឆ្នាំ2019សាលាដំបងរាជធានីភ្នំពេញបានបើកសវនាការកាត់ទោសលោករ៉ាត់រតមនីតែសវនាការត្រូវបានផ្អាកដោយសារតែមេធាវីលោកមនីទាមទារឲ្យមានវត្តមានដើមម្ដង5នាក់ដែលបានប្តឹងលោកមនីដែលនាំឲ្យអ្នកជួយបកប្រែរបស់អធិរូបនេះរងការចោទប្រកាន់និងត្រូវគេឃុំខ្លួនសាលាដំបងរាជធានីភ្នំពេញនឹងបន្តសវនាការរបស់លោកមនីនៅរសៀលថ្ងៃទី12ខែមិថុនាខាងមុខក្រោយសវនាការរបស់បងប្រុសអ្នកស្រីកាលពីថ្ងៃទី30ខែឧសភាកន្លងទៅអ្នកស្រីរតចន្ទធុលប្រាប់ VOA ថាអ្នកស្រីចង់ឃើញតុលាការផ្ដល់ភាពត្រឹមត្រូវដល់បងប្រុសអ្នកស្រីនៅក្នុងពេលកាត់ក្តីបន្ទាប់ទៀតស្ត្រីវ័យ27ឆ្នាំរូបនេះក៏អះអាងថាការកាត់ក្តីកន្លងមកនោះគឺមិនបានឈលលើនីតិវិធីត្រឹមត្រូវនោះទេដោយហេតុថាដើមមិនដឹងទាំងអស់មិនបានបង្ហាញខ្លួនខ្ញុំមើលក្នុងរឿងក្តីបងនោះវាត្រូវមាន3អ្នកពាក់ព័ន្ធអញ្ចឹងណាដូចជាខាងកសែត OCRP នឹងមួយខាងអ្នកបណ្ដឹងដើមបណ្ដឹងនឹងមួយបងខ្ញុំមួយសំដៅទៅឡើងតុលាការដូចគាត់និយាយតែពីបងខ្ញុំដូចលក្ខណៈថាគាត់ប្រកបខ្ញុំតបងខ្ញុំគឺជាអ្នកតែងបងខ្ញុំគឺជាអ្នកបកការរឿងហ្នឹងអញ្ចឹងណាហើយបំភ្លឺពីខាងដើមបណ្ដឹងនេះគឺមានត្រឹមតែលិខិតទេអ្នកស្រីបានបន្ថែមថាដើមបណ្ដឹងទាំង5រូបគួរចេញមកតតាំងក្តីនៅតុលាការប្រសិនបើពួកគេពិតជាត្រូវបានធ្វើឲ្យខូចកិត្តិយសដោយសារការផលិតភាពយន្តឯកសាររបស់ម្ដាយព័ត៌មានរុស្ស៊ី RT អ្នកស្រីក៏សម្គាល់ថាក្នុងសវនាការកន្លងមកដើមបណ្ដឹងទាំង5ដែលប្តឹងទារសំណងជំងឺចិត្តពី5000ទៅ10000ដុល្លារពីបងប្រុសអ្នកស្រីនោះមិនបានបង្ហាញខ្លួនក្នុងបន្ទប់សវនាការនោះទេវាមកទៅដូចជាមិនយកទៅធေါ်ចំពោះបងខ្ញុំហ្មងពួកអីសៅអត់ដើមបណ្ដឹងទាំងអស់គឺសុទ្ធតែមានដោយតែកណ្ដាស់វាមានរូបរាងស្បចង់និយាយថាអត់ឃើញមកច្បាស់លាស់មកតគឺស្ដីអ្វីដែលគាត់រងគោះអ្វីដែលគាត់ចោទបងខ្ញុំអញ្ចឹងគាត់គឺតែមកតអ្នកស្រីអះអាងថាតុលាការនឹងមិនផ្ដល់យុត្តិធម៌ក្នុងសំណុំរឿងក្តីបងប្រុសរបស់អ្នកស្រីប្រសិនបើភាគីជាប់ពាក់ព័ន្ធនៅតែមិនបង្ហាញខ្លួនហើយតុលាការបែរជាកាត់ទោសឲ្យបងប្រុសអ្នកស្រីមានទោសនោះលោកលីសុផាន់ណាអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញបានឆ្លើយតបសំណួររបស់ VOA ដែលបានផ្ញើតាមសារទូរស័ព្ទក្នុងសំណុំរឿងលោករ៉ាត់រតមនីអង្គការការពារសិទ្ធិមនុស្ស Amnesty International ដែលមានមូលដ្ឋាននៅទីក្រុងឡុងចក្រភពអង់គ្លេសបានអំពាវនាវដល់តុលាការកម្ពុជាឲ្យទម្លាក់បទចោទប្រឆាំងនឹងលោកមនីអ្នកជួយបកប្រែឲ្យម្ដាយព័ត៌មានរដ្ឋរបស់ប្រទេសរុស្ស៊ី RT ដែលបានផលិតភាពយន្តឯកសារម្ដាយខ្ញុំលោកខ្ញុំលោក Nicholas B. Kelin នាយកអង្គការការពារសិទ្ធិមនុស្ស Amnesty International នៅតំបន់អាស៊ីអាគ្នេយ៍និងអាស៊ីខាងកើតត្រូវបានគេស្រង់សម្ដីក្នុងន័យដើមថាមនីកំពុងត្រូវបានដាក់ទោសដោយគ្រាន់តែទូនាទីរបស់លោកជាអ្នកបង្ហាញនៅរឿងរ៉ាវគួរឲ្យតក់ស្លុតនៃការកេងប្រវ័ញ្ចផ្លូវភេទលើកុមារនៅប្រទេសកម្ពុជាការចោទប្រកាន់คล้ายៗប្រឆាំងនឹងរូបលោកត្រូវបានរៀបចំឡើងដើម្បីគម្រាមកំហែងនរណាក៏ដោយដែលការងាររបស់ពួកគេបានចូលរួមចំណែកដល់ការបង្ហាញនៅអ្វីៗដែលបង្កទុក្ខសោកនិងភាពអសកម្មរបស់រដ្ឋាភិបាលដ៏គួរឲ្យសោកស្ដាយលោកបានបន្ថែមថាអាញាធរគួរតែទម្លាក់បទចោទប្រឆាំងនឹងលោករដ្ឋមនីនិងដោះលែងលោកជាបន្ទាន់និងដោយគ្មានលក្ខខណ្ឌលោកអំសំអាត
នាយករងទទួលបន្ទុកផ្នែកឃ្លាំមើលនឹងការពារសិទ្ធិមនុស្សនៃអង្គការលីកាដូមានប្រសាសន៍ថាគ្មានភស្តុតាងជាក់លាក់ជាមូលដ្ឋានណាមួយដែលអាចបើកផ្លូវឲ្យតុលាការចោទប្រកាន់លោកមនីនោះឡើយម្យ៉ាងទៀតលោកមនីគ្រាន់តែជាអ្នកបកប្រែប៉ុណ្ណោះពលគឺលោកមិនមែនជាអ្នកផលិតភាពយន្តឯកសារនោះទេលោករដ្ឋរដ្ឋមនីគ្រាន់តែជាអ្នកជួយទៅលើអ្នកសារព័ត៌មានអធីរបស់រុស្ស៊ីនៅក្នុងការថតជាសាច់រឿងដែលរឿងម្ដាយខ្ញុំលោកខ្ញុំនឹងគឺចង់បង្ហាញអំពីការរឿងការពិតឬក៏រឿងដែលកើតឡើងហើយរកវិធីនៅក្នុងការដោះស្រាយតែប៉ុណ្ណោះចំណែកលោកសង្សានករណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកយល់ថាតុលាការគួរធ្វើយ៉ាងណានាំយកភាគីពាក់ព័ន្ធទាំងអស់មកចូលរួមការជំនុំជម្រះរឿងក្តីលោកមនីកង្វះនៃភាគីពាក់ព័ន្ធមិនអាចធានាបាននូវភាពត្រឹមត្រូវចំពោះការសម្រេចក្តីរបស់តុលាការនោះទេមានភាពត្រឹមត្រូវគឺមានន័យថាត្រូវធ្វើការដំណើរការនីតិវិធីនឹងដោយមានការចូលរួមពីគ្រប់ភាគីនឹងទៅជាទៅសវនកម្មមួយនឹងអាចមានតម្លៃល្អប្រសើរឬក៏មានការដឹងឮពីខាងអ្នកដែលគាត់តាមដាននឹងគាត់អាចទទួលយកបានកាលពីឆ្នាំ2017លោករដ្ឋរដ្ឋមនីត្រូវបានបណ្ដាញព័ត៌មាន RT ជួលឲ្យធ្វើការផលិតភាពយន្តឯកសារម្ដាយខ្ញុំលោកខ្ញុំគាត់បានធ្វើការជាមួយបណ្ដាញសារព័ត៌មាននេះដើម្បីផលិតភាពយន្តឯកសារផ្សេងផ្សេងជាច្រើនទៀតក្រោយពីវីដេអូឯកសារម្ដាយខ្ញុំលោកខ្ញុំនេះត្រូវបានផ្សព្វផ្សាយនៅខែកញ្ញាឆ្នាំ2018រដ្ឋាភិបាលកម្ពុជាបានបង្ហាញការរិះគន់ហើយចោទថាភាពយន្តឯកសារនោះគឺជាការប្រឌិតក្នុងគោលបំណងធ្វើឲ្យខូចកិត្តិយសរបស់កម្ពុជាដោយមានការភ័យខ្លាចពីការធ្វើទុកបុកម្នេញពីសំណាក់រដ្ឋាភិបាលនោះលោករដ្ឋរដ្ឋមនីនិងគ្រួសារលោកបានគេចទៅប្រទេសថៃដើម្បីស្វែងរកសមសិទ្ធិជ្រកកោនដោយមានការស្នើសុំពីរដ្ឋាភិបាលកម្ពុជារដ្ឋាភិបាលថៃក៏បានចាប់ខ្លួននិងបញ្ជូនលោកមកកម្ពុជាវិញកាលពីខែធ្នូឆ្នាំ2018ប្រសិនបើត្រូវបានរកឃើញថាមានទោសនោះលោកអាចនឹងត្រូវជាប់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA